បាទសូមគោរពនិងជម្រាបសួរទៅដល់ប្រិយមិត្តដែលតែងតែគាំទ្រជាមួយនឹង Channel YouTube V ខ្មែរថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញនៅប្រធានបទមួយតាក់ទងជាមួយនឹងការធ្វើយ៉ាងណាដើម្បីអាចឲ្យវីដេអូនៅក្នុង YouTube របស់អ្នកហ្នឹងមាន view ច្រើនហើយមានទំនាក់ទំនងគ្នាបាទមានន័យថាមើលចប់មួយហើយបន្តទៅមួយទៀតដែលស្ថិតនៅក្នុងជាវីដេអូនៅក្នុង Channel របស់យើងបាទតែមុននឹងធ្វើការបង្ហាញនៅ topic នេះក៏សូមឆ្លើយតបទៅនឹង comment របស់ប្អូនសុខាស៊ីវបាទប្អូនសុខាស៊ីវគឺគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូតាក់ទងជាមួយនឹង appeal Facebook ដែល unpublic បាទអញ្ចឹងសូមប្អូនជួយធ្វើការអាចទំនាក់ទំនងមកខ្ញុំបាទអាចចូលលើ Facebook របស់ខ្ញុំទៅឃើញលេខទូរស័ព្ទហើយបាទបាទនេះគឺលេខទូរស័ព្ទរបស់ខ្ញុំអាចតាក់ទងមកបានបាទអញ្ចឹងគឺអាចcall មកខ្ញុំមកដើម្បីយើងអាចខ្ញុំអាចជួយធ្វើការបង្ហាញឬក៏ធ្វើជាវីដេអូដើម្បីបាន page and public នឹងធ្វើជាវីដេអូជូនបាទបាទអញ្ចឹងគឺយើងងាកត្រឡប់មកប្រធានបទរបស់យើងវិញថ្ងៃនេះគឺខ្ញុំចង់ធ្វើការបង្ហាញអ្វីដែលវីដេអូយើង play ចប់ហើយវាមកចូលនៅក្នុងវីដេអូរបស់យើងតដែលនៅក្នុង channel របស់យើងដែលវីដេអូនោះគឺយើងសូមចូលទៅលើបាទ create studio បាទយើងចូលមកដល់ page video manager បន្តមកទៀតខ្ញុំសូមធ្វើការជ្រើសរើសយកវីដេអូមួយនេះហើយខ្ញុំចុចពាក្យ edit នៅពេលដែលខ្ញុំចុចពាក្យ edit ហើយយើងចូលមកដល់ផ្ទាំងនៃការងាររបស់យើងដែលខ្ញុំនឹងលើកយកនៅចំណុចពីរសំខាន់សំខាន់គឺ end screen ហើយនឹង card បាទតើ end screen វាមានអត្ថប្រយោជន៍បែបណាហើយ card វាមានអត្ថប្រយោជន៍បែបណាអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញ end screen មុនខ្ញុំសូម select ទៅលើ end screen នៅពេលដែលយើងចូលដល់ចំណុច end screen យើងមានឃើញពាក្យ app element បាទអញ្ចឹងខ្ញុំសូមចុចទៅលើពាក្យ app element ហ្នឹងនៅក្នុងនេះវាមានច្រើនវាមានវីដេអូ or playlist subscribe channel and link ដូច្នេះខ្ញុំសូមជ្រើសរើសយកវីដេអូ and playlist ហើយចុចប៊ូតុង create នៅពេលដែលខ្ញុំបានចុចប៊ូតុង create រួចវាលោតចេញ dialog box តូចមួយខ្ញុំសូមជ្រើសរើសយក choose a video or playlist នៅពេលដែលយើង select យកមកវាលោតបែបនេះអញ្ចឹងគឺខ្ញុំសូមធ្វើការជ្រើសរើសយកវីដេអូនេះមួយបាទនៅពេលដែលយើងជ្រើសរើសរួចនៅក្នុងនេះយើងជ្រើសរើសយកវីដេអូណាក៏បានដែរបាទតែខ្ញុំសូមជ្រើសរើសយកវីដេអូចុងក្រោយរបស់ខ្ញុំហើយខ្ញុំពាក click ទៅលើប៊ូតុង create element អញ្ចឹងវីដេអូរបស់ខ្ញុំលោតមកលើ screen បាទខ្ញុំទាញប្រេកបន្តិចមកបន្តមកទៀតខ្ញុំសូមចុចយក end screen មួយទៀតដាក់ពីរវីដេអូបាទចុចមកចំណុចដដែលហ្នឹងហើយខ្ញុំយកវីដេអូមួយនេះហើយចុច create element បាទសូមទាញឲ្យធំបន្តិចមកខ្ញុំចង់ដាក់ទៅលើប៊ូតុង channel របស់ខ្ញុំនៅត្រង់នេះ add element ទៀតមកហើយចុច subscribe បាទនេះគឺវាលោតឲ្យហ៎ខ្ញុំចុចបែបនេះហើយខ្ញុំចុចប៊ូតុង save បាទយើងឃើញថា time frame end screen របស់យើងគឺលោតនៅខាងចុងនៃវីដេអូរបស់យើងនេះបាទអញ្ចឹងខ្ញុំសូមបង្ហាញលទ្ធផលនៃ end screen បន្តិចលទ្ធផលនៃ end screen នៅពេលដែលវីដេអូរបស់យើងធ្វើការ play មកដល់ទីចុងចំណុចដែលយើងបានកំណត់ 9.17 បាទនេះ9.21 អញ្ចឹងវាចាប់ផ្ដើម play ហើយបាទនេះ 9.21 ហ្នឹងគឺចាប់ផ្ដើម play គឺវា load end screen ឲ្យយើងបែបនេះនេះពីរវីដេអូដែលខ្ញុំបានដាក់នេះហើយនេះគឺជា subscriber សម្រាប់ឲ្យគេអ្នកដែលមើលទៅគេមិនទាន់បាន subscribe គេចុច subscribe នៅទីនេះតែម្ដងហើយវីដេអូពីរនេះគឺជាវីដេអូដែលយើងបានជ្រើសរើសចេញពី playlist របស់យើងស្ថិតនៅក្នុង channel របស់យើង
បាទអញ្ចឹងខ្ញុំសូមបង្ហាញបន្តទៀតបាទខ្ញុំសូមជ្រើសរើសយកពាក្យថាខាតនេះបន្តមកវាចេញផ្ទាំងការងារនេះអញ្ចឹងខ្ញុំសូមធ្វើការសិលិចយកពាក្យ add card បាទនេះបន្តមកទៀតខ្ញុំជ្រើសរើសយកពាក្យថា video or playlist ខ្ញុំសូមសិលិចយក video បាទឥឡូវយើងឧទាហរណ៍ថា video មួយនេះចុះ create card បាទអញ្ចឹងមានន័យថា video របស់ខ្ញុំនៅក្នុងនាទីទី 1.36 គឺវា load card មកហើយបាទឥឡូវខ្ញុំសាកបន្តិចបាទខ្ញុំសូមចុច play បន្តិចបាទបាទនេះនេះគឺមានន័យថាគេឲ្យឈ្មោះហៅថា add card នៅពេលដែល video របស់យើង play មកដល់ចំណុចកន្លែងយើង add card ហ្នឹងគឺវា load ឲ្យគឺ load ឲ្យបែបហ្នឹងបាទនេះខ្ញុំសូមសាម្ដងទៀតបាទនេះគឺសពតែជាអត្ថប្រយោជន៍ទេបាទអញ្ចឹងខ្ញុំសូមចុច play ម្ដងទៀតបាទនេះឃើញទេ play មកដល់ត្រង់ហ្នឹងភ្លាមនេះគឺវា load ឲ្យចេញចែកបាទគឺ load ចេញឲ្យបែបហ្នឹងនេះប្រយ័ត្នចំពោះការ hack Facebook how to prevent បាទណាគឺវាចេញអញ្ចឹងនៅក្នុងវីដេអូរបស់យើងមួយហ្នឹងគឺយើងអាចដាក់បានច្រើនណាស់បាទអញ្ចឹងឥឡូវឧទាហរណ៍រហូតដល់ចំណុចនេះខ្ញុំ add card មួយទៀតមកឲ្យ play វីដេអូរបស់ខ្ញុំអីផ្សេងទៀតមកបាទនេះខ្ញុំយកចំណុចនេះហើយខ្ញុំ add card មួយទៀតអញ្ចឹងនៅពេលដែលចំណុចនឹងចូលដល់នាទីទី 3. ប្រហែលហ្នឹងមកបាទជាមួយខ្ញុំ play ខ្ញុំ playនេះឃើញទេលោករបៀប boot post ក្នុង Facebook page ណាអញ្ចឹងគឺនៅក្នុងមួយវីដេអូហ្នឹងហើយការដាក់ card នេះគឺវាមិនមានការធ្វើឲ្យរំខានទៅដល់ play វីដេអូដែលបាំងវីដេអូដូចជា end screen ទេតែគ្រាន់តែថា end screen នេះវាមិនបាំងអីទេព្រោះវាបាំងមែនប៉ុន្តែវាដល់នាទីចុងក្រោយតែចំណែក add card នេះគឺមានន័យថាវាដល់នាទីប៉ុណ្ណេះបានវា load alert ដល់នាទីប៉ុណ្ណេះបាន load alertហើយវាមាន icon មួយអាចលក្ខណៈបែបនេះបានបាទណ៎នៅពេលដែលយើង add មកនៅក្នុងមួយវីដេអូរបស់យើងហ្នឹងបាទយើង add time ទៀតមកបាទនេះខ្ញុំ add time ទៀតមកបាទនេះអញ្ចឹង load មកដល់កន្លែងហ្នឹង load ដែរអញ្ចឹងនៅក្នុង card របស់យើងហ្នឹងមានវីដេអូចំនួន3បាទគឺបែបហ្នឹងបាទនេះគឺជា technique មួយសម្រាប់ធ្វើឲ្យវីដេអូរបស់វីដេអូ YouTube របស់យើងហ្នឹងមានទំនាក់ទំនងគ្នាពីវីដេអូមួយទៅវីដេអូមួយណាហើយក៏ដូចជាការបង្កើន view នៃវីដេអូរបស់យើងផងដែរបាទសូមអរគុណសូមមិត្តភក្តិទាំងគ្នាជួយធ្វើការ Subscribe នៅ Channel V ខ្មែរហើយក៏ជួយ Share នៅវីដេអូនេះដើម្បីឲ្យអ្នកដែលលេង YouTube ទាំងអស់គ្នាណាអាចបង្កើន view របស់លោកអ្នកបាទសូមអរគុណ